បាទសូមអនុញ្ញាតគ្រប់បាទទៅដល់ប្រិមិត្តដូចជាពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តរាជធានីជាទីគោរពពីខ្ញុំបាទសូមស្វាគមន៍មកកាន់បណ្ដាញសង្គម YouTube ក៏ដូចជាមកកាន់ Channel លក់ឡានរបស់ខ្ញុំបាទសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទទើបតែកាត់បានបាទមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទទុកជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានឆ្នាំ98ពុកម៉ែបងប្អូន CRV ឆ្នាំ98បាទពណ៌ទឹកប្រាក់ដោយបងប្អូនបានឃើញហើយបាទជាមួយនឹងការតុបតែងក៏ដូចជាចង្គៀងខាងមុខគឺតុបតែងស្រស់ស្អាតមែនទែនបាទបំពាក់ទៅដោយចង្គៀងគុជក៏ដូចជាឡាសៀខាងមុខគឺស្រស់ស្អាតមែនទែនអញ្ចឹងខ្ញុំបានធ្វើការថតលម្អិតបាទគ្រប់គីឡូលីត្រជ្រោយបាទដើម្បីពុកម៉ែបងប្អូនបាទវិភាគមុននឹងឡើងមកមើលឡានផ្ទាល់នៅកន្លែងបងប្អូនអញ្ចឹងកុំឲ្យចំណាយពេលយូរបាទតាមដានជាមួយខ្ញុំបាទ4-5នាទីអំពីការថតលម្អិតរថយន្តគ្រឿងនេះបាទឡាននេះគឺបងប្អូនអត់ឃើញនៅស្រស់ស្អាតមែនទែនបាទជាមួយនឹងការតុបតែងបាទទាំងឈ្នន់ទាំងភ្លើងបាទក៏នៅម៉ាស៊ីនតែម្ដងយ៉ាន់នៃស្រស់ស្អាតមែនទែនជាមួយនឹងសបកកង់ថ្មីបាទយ៉ាន់ស្អាតបាទបងប្អូនឃើញបាទសបកកង់ថ្មីបាទជាមួយនឹងការលេងតុបតែងភ្លើងបាទចង្គៀងគុជបាទស្រស់ស្អាតបាទបងប្អូនបានឃើញបាទមានភ្លើងឡាសៀមានអីបាទស្រស់ស្អាតមែនទែនអញ្ចឹងឡាននេះកំពុងតែបច្ឆេះបាទម៉ាស៊ីនគឺឆេះស្រួលអត់មានញឹកញ័របាទអីទេបាទម៉ាស៊ីនស្ងាត់ល្អណាស់បាទជាពិសេសឡានគឺមានឯកសារគ្រប់ណាបងប្អូនបាទទឹកថ្នាំឲ្យនៅស្អាតមែនទែនមកជុំតែម្ដងបាទជាមួយនឹងសាច់ដែកគឺហាប់ណែនបាទកញ្ចក់មើលក្រោយដូចគ្នាដែរលេងទៅដោយស្រោបទៅដោយអ៊ីណុកបាទរួចរាល់ជាស្រេចបងប្អូនណាបាទហើយមានកាងខាងក្រោមទៀតបាទឡាននេះគឺនៅម៉ាស៊ីនតែម្ដងបាទឡាន CRV គឺជាប្រភេទឡានលក្ខណៈគ្រួសារអញ្ចឹងបងប្អូនយកទៅប្រើប្រាស់បាទជាលក្ខណៈគ្រួសារបាទត្រូវហើយបាទឡានជា CRV ជាប្រភេទឡានខ្ពស់ហើយទលាយបងប្អូនអាចដាក់សមាជិកគ្រួសារបងប្អូនបានច្រើនបាទឡាននេះបងប្អូនមកឃើញក៏នៅម៉ាស៊ីនតែម្ដងបាទសំបីកម្របកង់សកួរខាងក្រោយក៏ស្រោបទៅដោយអ៊ីណុកផងដែរបាទមានកន្ទុយត្រីមានអីបាទស្អាតមែនទែនបាទផ្លាកលេខភ្នំពេញ 2A2449 បងប្អូនបាទអញ្ចឹងឡានក៏នៅស្រស់ស្អាតបងប្អូនមើលចុះបាទនៅថ្មីទឹកថ្នាំក៏នៅស៊ីនមកជុំតែម្ដងអត់មានបញ្ហាអីទេបាទជាមួយនឹងកញ្ចក់គឺនៅសំណុំស៊ីនទាំងអស់លេខកូដ Honda CRV ក៏នៅមកជុំតែម្ដងបងប្អូនបាទសម្រាប់ព័ត៌មានលម្អិតបងប្អូនដែលបានឃើញវីដេអូហើយបាទចង់ដឹងព័ត៌មានលម្អិតអាចធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទខ្ញុំបានផ្ទាល់បាទលេខទូរស័ព្ទគឺមាននៅខាងក្រោមវីដេអូបាទឡាននេះសូមបញ្ជាក់គឺឆ្នាំ98បាទប៉ង2ប្រាំង ABS ជាប្រភេទឡានដូច full option ណាបងប្អូនអញ្ចឹងបងប្អូនយកទៅប្រើប្រាស់បាទគឺមានខកបំណងទេឡាននេះគឺរៀបចំរីរលជាស្រេចបងប្អូនយកទៅគឺជិះតែម្ដងប្រើប្រាស់តែម្ដងបាទមិនបាច់ចំណាយថវិកាដើម្បីរៀបចំអីទៀតទេបាទបងប្អូនមកឃើញនៅស្រស់ស្អាតបាទគឺតុបតែងរីរលជាស្រេចតែម្ដងបាទសម្រាប់ផ្នែកខាងក្នុងបាទគឺពណ៌លឿងតែម្ដងបងប្អូនបាទជាមួយនឹងការលេងស្រោមពូកបាទបំពាក់ទៅដោយស្រោមពូកស្រស់ស្អាតគ្រឿងជួរក៏ដូចជាកម្រាលតាប់លោខាងមុខដូចគ្នាដែរបាទគឺមានម៉ាស៊ីនតែម្ដងជាមួយនឹងមញ៉េបាទមញ៉េថាច់ទៀតបងប្អូនបាទនេះមានមញ៉េថាច់មានអីទៀតបាទម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងបាទអញ្ចឹងឡានខ្ញុំបាទកំពុងតែបច្ឆេះណាបងប្អូនបាទអញ្ចឹងបងប្អូនបានឃើញលឺហើយបាទគឺឡានស្ងាត់ម៉ាស៊ីនស្ងាត់បបលេខម៉ាស៊ីនរត់ស្រួលម៉ាស៊ីនឆេះអត់មានញ័រទេបាទគឺឡានម៉ាស៊ីនតែម្ដងបងប្អូនបាទទាំងក្លុកកលៀតអីបងប្អូនមកឃើញជាងទ្វារនៅស្រស់ស្អាតបងប្អូនបាទអត់មានបញ្ហាទេបាទឡាននេះបាទអញ្ចឹងបន្តតាមដានវីដេអូបាទ 2-3 នាទីទៀតបាទខ្ញុំបាទនឹងថតលម្អិតជូនបាទខាងក្រោយដូចគ្នាមានស្រោមពុកអីរួចរាល់ជាស្រេចបងប្អូនបាទឡានដូចខ្ញុំបាទជម្រាបខាងដើមបាទបងប្អូនយកទៅគឺប្រើប្រាស់តែម្ដងមិនបាច់ចំណាយថវិកាបាទដើម្បីរៀបចំឲ្យទៀតទេបាទឡានគឺរៀបចំម៉ាស៊ីនឲ្យហើយបងប្អូនបាទយ៉ាន់ក៏ដោយស្អាតបាទក្លុបកលៀតថ្មីមែនទែនបងប្អូនឡាននេះបាទអញ្ចឹងសំបីជួរនេះជួរកាយ៉ាវនៅស៊ីនបាទជួរតំណប់នៅស៊ីនតែម្ដងបងប្អូនបាទជញ្ជាំងទ្វារនៅអែមបាទក្លុបកលៀតសាច់ដែកអត់មានពុកច្រេះទេបងប្អូនបាទអញ្ចឹងបន្តតាមដានវីដេអូបាទនៅខាងក្រោយបន្តិចបាទចောက်ឲ្យនៅថ្មីបាទប្រភេទឡាន CRV បាទដូចបងប្អូនបានជម្រាបជូនបាទគឺជាប្រភេទឡានលក្ខណៈគ្រួសារបាទគឺអាចដាក់សមាជិកគ្រួសារបានច្រើនហើយទូលាយបាទគឺសាច់ដែកសាច់អីនៅធានាជូនឡាននេះគឺអត់មានប្រវត្តិបុកប៉ះឬក៏ស្ងោដោពណ៌ទេបាទគឺឡាននៅសំណុំស៊ីនច្រើនណាបងប្អូនឆ្នាំ98ប៉ង2 ABS បងប្អូនអញ្ចឹងបងប្អូនណាដែលចាប់អារម្មណ៍ឬចង់បានលក្ខណៈ CRV បាទលក្ខណៈជិះលក្ខណៈគ្រួសារបាទរស់រានឡើងបាទឡាននេះស្អាតខ្យល់ខ្យងខាងក្រោយបងប្អូនមកឃើញនៅថ្មីតែម្ដងអត់មានការដោះដូរឬក៏ច្រេះចាប់អីទេបាទនៅថ្មីមែនទេឡាននេះជាពិសេសឡានគឺឡានតុបតែងរួចរាល់ជាស្រេចណាបងប្អូនអញ្ចឹងបានឃើញហើយបាទ
ចឹងបន្តតាមដានជាមួយខ្ញុំបាទខ្ញុំបាទនឹងថតខាងម៉ាស៊ីនវិញម្ដងបងប្អូនបាទទឹកថ្នាំបងប្អូនមកឃើញបាទនៅស្អាតតែម្ដងបាទឆ្នាំ98ប៉ុង2 frank ABS បងប្អូនឡាន full option ចឹងបងប្អូនមកឃើញបាទឡានលើកតុបតែងមានកាងមានអីលេងណុកលេងមកជុំតែម្ដងបងប្អូនបាទលេងស្រស់ស្អាតមែនទេបាទជាពិសេសបាទ7បំភ្លឺផ្លូវខាងមុខបងប្អូនមកឃើញបាទគឺស្រស់ស្អាតមែនទេបាទលេងអែមមែនទេឡាននេះបាទឃើញទេបាទអញ្ចឹងមើលខាងប្លុកម៉ាស៊ីនបន្តិចបាទឡាននេះកំពុងតែបញ្ឆេះបងប្អូនបាទជាងម៉ាស៊ីនលឺស្ងាត់ទេបងប្អូនអត់មានលឺសំឡេងម៉ាស៊ីននេះរករ៉ាក់ទេបាទម៉ាស៊ីនស្ងាត់បាទជាមួយនឹងម៉ាស៊ីនហាប់ណែតអត់មានលិចប្រេងhơiផ្សែងទេបាទម៉ាស៊ីននៅស្អាតបាទនៅស្អាតជាមួយនេះជាប្រព័ន្ធ frank ABS ក៏នៅខាងក្នុងបាទអញ្ចឹងលេខតួលេខអីក៏នៅម៉ាស៊ីនតែម្ដងបាទជាមួយនឹងក្លុកពលាតសាច់ដែកបងប្អូននៅហាប់ណែតតែម្ដងឡានគឺធានាជូនគឺអត់មានប្រវត្តិស្ងោដូរពណ៌ឬក៏ឡានដូរពណ៌អីទេបាទឡានពណ៌ទឹកប្រាក់នឹងតែម្ដងបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍បាទឬក៏ចង់ដឹងព័ត៌មានលម្អិតបន្ថែមបាទអាចសាកសួរខ្ញុំបានលេខទូរស័ព្ទក៏ជាតម្លៃបងប្អូនដាក់នៅខាងក្រោមវីដេអូរួចជាស្រេចបាទឡាននេះបងប្អូនមកឃើញនៅស្រស់ស្អាតតែម្ដងមកជុំមកសេតតែម្ដងអត់មានចាំបាច់រៀបចំអីទៀតទេបាទឡានគឺស្អាតរួចរាល់ហើយបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់ចាប់អារម្មណ៍បាទរស់រានឡើងបាទឡាននៅថ្មីស្អាតបាទបើសិនជាបងប្អូនបាទឃើញវីដេអូហើយអាចធ្វើការវិភាគបានថាឡានស្អាតកម្រិតណាបងប្អូនអាចមកមើលឡាននៅកន្លែងបងប្អូនផ្ទាល់ឬក៏ធ្វើការសាកសួរបងប្អូនសិនបានចំពោះលេខទូរស័ព្ទបាទខ្ញុំបាទដាក់ក្រោមវីដេអូបាទខ្ញុំបាទថតចែកជូនបងប្អូនតែប៉ុណ្ណឹងបាទបើសិនបងប្អូនចាប់អារម្មណ៍បាទអាចធ្វើការសាកសួរបានបាទជាចុងក្រោយខ្ញុំបាទក៏សូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរពាក្យថា subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូឬក៏ដាក់សញ្ញារូបកណ្ដឹងបាទដើម្បីបងប្អូនទទួលបាននៅព័ត៌មានរថយន្តមួយទឹកហើយក៏ដូចជាម៉ាកផ្សេងៗដែលមានតម្លៃក្រោមទីផ្សារដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេអញ្ចឹងសូមបងប្អូនចុចម្នាក់មួយបាទចុចម្នាក់មួយពាក្យថា subscribe ពណ៌ក្រហមនៅខាងក្រោមវីដេអូបាទអញ្ចឹងខ្ញុំបាទសូមអរគុណបាទនិងសូមជម្រាបលា